តែដីអញ្ចឹងវាគ្មានទឹកនឹងទឹកនៅណាអីនៅណាអញ្ចឹងណាហើយប្រហែលគ្មានអ្នកណានៅបានទេគ្មានអ្នកណារស់បានទេដីរាប់ពាន់រាប់ម៉ឺនហិកតាអញ្ចឹងមើលមានតែអញ្ចឹងផ្លូវពីរម្ខាងអញ្ចឹងទៅនឹងធ្វើអីរកអីបើមករស់នៅនេះរស់មិនបានមើលមើល ចឹងណាមើលមើលហើយទៅខាងណាក៏ភ្នំដែរមើលមើលដល់ភ្នំមើលទៅឃើញនោះហើយមើលខាងនោះល្វឹងល្វើអញ្ចឹងណាមើលវាដាច់កតុយភ្នែកវាជាប់ជើងមេឃហ្នឹងណាវាជាប់ជើងមេឃមិនវាលេងលេងទេហើយបើមិននៅនេះនោះរកអីធ្វើអីបានលុយទៅបើវាគ្មានរោងចក្រគ្មាន company អីមិនតិចសោះ យើងក៏មាន company អីយើងចេះធ្វើទៅការងារលុយតិចច្រើនណាស់ពេលនេះវាអត់អត់ដឹងទៅធ្វើអីរកអីបើធ្វើស្រែដាំស្រូវក៏មិននឹងដាំមិនដោះដែរហ្នឹងមើលមើលសម្បីតែដើមឈើដោះពោះមានមានតែដើមស្មៅទៀបទៀបដោះតាមស